សួស្តីមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមេរៀនមួយទៀតដែលនិយាយអំពីថ្នាំ Ciprofloxacin ដែលវាជាប្រភេទថ្នាំប្រឆាំងទៅនឹងបាក់តេរីក្រាម negative ហើយថ្នាំដែលមានលក់នៅលើទីផ្សារហ្នឹងវាមាន Ciplox មាន Ciloxan Ciprocin ដែលវាសិតតែជាឈ្មោះថ្នាំដែលមានលក់នៅលើទីផ្សារនេះជាមេត្តារបស់ខ្ញុំមានដូចខាងក្រោមហ្នឹងទីមួយតកតងនឹងប្រភេទឱសថ Ciprofloxacin គឺជាថ្នាំប្រឆាំងទៅនឹងបាក់តេរី antibacterial ដែលវាជាក្រុម fluoroquinolone ការកបទៅនឹងជំងឺរបស់ Ciprofloxacin ដែលវាកបទៅនឹងជំងឺដែលបណ្ដាលមកពីមេរោគធ្ងន់ធ្ងរបណ្ដាលមកពីបាក់តេរីក្រាម negative ហើយកបទៅនឹងមេរោគដែលមាននៅក្នុងពោះវៀនដូចជាពួក Shigellosis ពួក Shigella ហើយការបង្កមេរោគនៅក្នុងប្រព័ន្ធផ្លូវទឹកនោមរបស់យើងផ្នែកខាងលើហើយកបទៅនឹងជំងឺដែលបណ្ដាលមកពីមេរោគនៅលើប្រព័ន្ធផ្លូវដង្ហើមរបស់យើង septicemia ដែលបណ្ដាលមកពីបាក់តេរីក្រាម negative មេរោគនៅក្នុងឈាមក្រាម negative ហ្នឹងឯងហើយនឹងមួយទៀតគឺវាកបទៅនឹងមេរោគពពួក gonorrhea របៀបប្រើប្រាស់របស់ ciprofloxacin កុមារគឺมันមានការណែនាំឲ្យប្រើទេតែបើសិនជាក្នុងករណីចាំបាច់ ciprofloxacin ចំពោះកុមារគឺយើងគុណគីឡូ10ទៅ30មីលីក្រាមក្នុង1គីឡូក្នុងមួយថ្ងៃមួយថ្ងៃ2ដងព្រឹកល្ងាចចំពោះការព្យាបាលពពួក shigellosis ទៅលើកុមារគឺយើងប្រើ30មីលីក្រាមក្នុង1គីឡូក្នុងមួយថ្ងៃចែកចេញជា2ដងសម្រាប់មនុស្សពេញវ័យគឺយើងប្រើ1000មីលីក្រាមក្នុងមួយថ្ងៃចែកចេញជា2ដងដែរករណី gonorrhea ប្រមេះទឹកបាយគឺយើងប្រើតែមួយដងឯងគឺ500មីលីក្រាម single dose ការហាមប្រើផលវិបាកនិងការប្រុងប្រយ័ត្នការហាមប្រើទៅលើ ciprofloxacin ហ្នឹងអាចបណ្ដាលឲ្យមានវិបត្តិប្រព័ន្ធរំលាយអាហារដែលអាចឲ្យយើងទៅជាចង្អោរក្អួតឬក៏រាកហ្នឹងហើយនៅមួយទៀតការប្រើ ciprofloxacin ធ្វើឲ្យមានវិបត្តិទៅលើប្រព័ន្ធសរសៃប្រសាទរបស់យើងដូចជាជំងឺឈឺក្បាលវិលមុខដេកលក់ហើយនៅមួយទៀតផលវិបាករបស់វានោះគឺនាំឲ្យមានការឈឺសន្លាក់ដៃជើងឬក៏ឈឺសាច់ដុំហ្នឹងការប្រើ ciprofloxacin យើងត្រូវបន្ថយកម្រិតប្រើក្នុងករណីអ្នកខ្សោយតម្រងនោមឬក៏អ្នកខ្សោយថ្លើមហ្នឹងហើយយើងហាមប្រើ ciprofloxacin ជាមួយ theophylline ឬក៏ aminophylline ហ្នឹងការប្រើ ciprofloxacin ជាមួយ theophylline ហ្នឹងវាធ្វើឲ្យ theophylline ហ្នឹងមាន effect កាន់តែខ្លាំងមួយទៀតតកតងនឹងការប្រើ ciprofloxacin ហ្នឹងគឺយើងហាមប្រើជាមួយនឹងពួក antacid ឬក៏ពួកថ្នាំអំបិលរ៉ែគឺវាពពួកថ្នាំ antacid ហ្នឹងគឺវាទៅកាត់បន្ថយ effect របស់ ciprofloxacin បើយើងចង់ប្រើ ciprofloxacin ជាមួយនឹងពពួក antacid ហ្នឹងគឺយើងអាចប្រើមុន2ម៉ោងឬក៏មួយទៀតយើងអាចប្រើ ciproflox 6ម៉ោងក្រោយបន្ទាប់ពីប្រើថ្នាំពពួក antacid ហ្នឹងឯងប្រើដោយប្រុងប្រយ័ត្នក្នុងករណីជំងឺគូតជ្រូកស្ត្រីមានផ្ទៃពោះហាមប្រើលើកលែងតែក្នុងករណីចាំបាច់ទេស្ត្រីបំបៅដល់កូនក៏ដូចគ្នាដែរហាមប្រើលើកលែងតែក្នុងករណីចាំបាច់បំផុតផ្សេងផ្សេងនៃថ្នាំ ciprofloxacin ក្នុងកំឡុងពេលយើងព្យាបាលដោយប្រើ ciprofloxacin គឺយើងត្រូវផឹកទឹកឲ្យបានច្រើន ciprofloxacin គឺវាមានសកម្មភាពប្រឆាំងតិចតួចទៅលើពពួកបាក់តេរីក្រាម positive ដូចជាជំងឺ pneumococcus ហ្នឹង staphylococcus pneumonia ហ្នឹងគឺវាស្ទើរជាបាក់តេរីក្រាម positive អញ្ចឹងបានន័យថា ciproflox indication របស់វាគឺត្រូវតែទៅលើពពួកបាក់តេរីក្រាម negative ការបង្ហាញរបស់ខ្ញុំគឺត្រូវបានបញ្ចប់ហើយសូមអរគុណចំពោះការតាមដានទស្សនាសូមបងប្អូនទាំងអស់គ្នាកុំភ្លេចជួយ